โอเคแล้วสวัสดีทุกท่านบ่สวัสดีทุกท่านมากัน channel บาเต้มิสเตอร์โบนาบ่าคานทอดอยู่บ่ามาตึดบ่าแล้วยังเงียบมาโรบาเต้ยังมองเทียบบ่ายังมีกูกลูบุญสมาบ่ากูนี่ลุ่มดับซิมเรียบไปบ่าทมทมบ่ายินโกบ้าบ่าวันนักสำนักรัฐหนึ่งสมัครเฮงกับปูสุวิบ่าอ๋อมันเต็มไหมบุญกันเนาะมันทมกันได้บุญกันเนาะมีดิ้งดองบ่าสมัครไปปาเซ่มือลีฮัวกับปูบังไอ้หนึ่งอู้ซานกุยบ่าผมน่าบาดจูนี่บ่าผมน่าบ่าเกลือตุสนาเจ็บมันโตบ่าสวีเจนบิสมัครเฮ่แบบเตะมวยใส่ตรองอู้ซานกุยจับสวีได้มวยบ่าดิ้งดองจับบอลโจกบาโคบาไฮบ่ารอมันเต็มมาครบมันบ่าอ๋อน่าบ่าโคบาลุดฟัวเฟ่บ่าโจกบาบ่าโอเคเราตุสนาจีมันโตวัดสวีจะมีสมัดไปบ่าเดียมวยใส่ตรองจอมโคบาลงลงบ่เสียบ่าหยดบานดีบ่าหยดบานดีบ่าเราสมัดเฮงจีมันโตที่บ่าสวีกันในสมัดเฮงบ่าเดียมวยเทียดเดียปลีไอบ่าผู้ใหญ่บ้านรอได้มากรวมนี่บ่าสมัดเฮงมันไปจ้าจังบุ๋ยสิโกบาเตียมวยอดสลองเต้บ่าเราประตูไปบ่าหวังมวยบ่าไปชู้ตะก้อมาเดียดจับบังสัดโกบาดักบังอ๋อลิงอ๋อหน้าบ่าวครบนี่บ่าครบนี่รอเหมือนเต้นอ่ะพี่โกบาบ่าอ๋อนะบ่าเดินตัวสนิทเบียดอ๋อจ้ะไหนรับแม่กระด้างดูชมลุงใช่เพื่อนอาบรูปอีกนะอ๋อหนึ่งกระด้างจะไปจะแชร์มือแชร์นะเตะมือเดียดรอเหมือนเต้นมาเลียนให้มาโมบีให้มาจับมาดึงกันนะช่วยชมาเฮ้ยบอกสี่ย้ายบัดควายบ้างอ๋อหน้าบ้างตัวเดียบะสมาร์ทเฮงเตี้ยมวยเดียดโอ้ชวนใส่บะชวนใส่มามาเรียมบะมอลเดียบะสมาร์ทไปโคมเตี้ยมวยอัดฉลองเต้บะสมาร์ทเฮงบะไปจอลบะหนึ่งทางบ้านคนละบ้านแล้วเราประตูปีอะบ้าปีมวยอะปีมวยแล้วสมัดไปจะได้เตะมวยใส่ตรองลูกบอลสะอาดโกบะเตะล้อบางล้อมาบ่มวนนะบ้าเตะมวยเดียดเตะไปเลยเดียดสมัดให้มาถวยบานรอได้ปะถวยบานรอได้พอเราโมเดียบะสมัดไปปะเตะมวยเดียดบอกมวยปลอกบางสีอะไรปะไอ้จ้าไอ้จ้าจะไปยังใช่ปะติดตรงนั้นตุสนาจิมันโตเดียบสวีจะมีชิมัดเฮงมาเตะมวยเดียดเตะเพลย์เกตมาเกตตีมาตีสี่มาเกมมอยมาเตะมวยเดียดโอ้มวยนางรัดแกได้มวยสะอาดหมัดหนักไปโยบานเดียดโอ้กีทาร์ฉลองเตะมาสลองเต้บ่าเราปวงไอ้บ่าเราประตูไอ้บ่า
ទេមួយទៀតតែត្រង់ស្មាត់ហេងមកចូលថ្នាក់ឌីងដងបីទៅក្រៅបាទមិនលេងទេអត់ទៅអត់មិនលេងចូលតែសើចទេមួយទៀតមកដឺមីដប់អាដឺមីខ្លីដឺមីកដាលទៀបក្រោយល្អនឹងដងបាទសោកស្មូអេឡូវស្មាត់ពេចបាទទេខ្លីខ្លីចង់ស្មាត់ហេងកោបាទៀតហើយបាទអត់បងទេបើបងខាងហួស្មាត់ពេចយកអត់បានទេបាទចំលូតចောက်មិញចង់ហូខ្នេះមិនទៅដល់ហូខ្នេះខាងហ្នឹងទៅដល់ខាងហ្នឹងគឺទៅដល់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 ទៅប្រវត្តិដែរប្រវត្តិដែរបោះខ្ញុំមិនមានតែມັນធ្វើនៅនៅស៊ីយោអត់ស៊ីទេបាទពងហើយបាទដីបាទហើយឌីងដងបោះបាំងពីបាទអត់មានរត់សេរីក្រោយទេបាទតែມັນធ្វើទៅមកមកចាប់ម៉ាស៊ីនអឡូវពងពិទុ4ទេបាទតែមួយទៀតខ្សែត្រង់ចេញក្រៅនេះរោដាក់មួយស្មោការចិត្តបន្តិចបោកទៅក្តារក្តារយីច្បាស់មើលស្មាតកបោហើយស៊ីមរៀមអើយស្មាតកបោហើយស៊ីមរៀមវិញនេះស្មាតហេងលូតស្វាតល្អទេបាទសិចនេះបាទតែកច្រើនបាទចាយច្រើនលើមួយស្មាតពេជ្របាទមួយជុលពេជ្របាទໃຈຂ້າມເຖາຍໃສ່ຕ້ອງມື້ຕິດອອດຊີເດອອດຊີເດລຸຍມາດອກໂກບາດແຕ້ມຸຍໄປເລືອກບາງບາບໍ່ອອນນະບາຢູ່ນາແກ່ຢູ່ປູສນາງລາດປາເຊມີເດດອກຈັງດອກປ້ອຍແພດປາຈະເລ່ນໂດຍອອດໂດຍອອດໂດຍນາກວ່ານະບາສະບົດບາວ່າອໍເດເລ9ແປ້ວຫົວດອກບໍ່ເດດາมาสุยสุยอุซันคุยบ่าตัวเปลี่ยนรวดอะไรเหนื่อยไอ้ครับช่องยกกล้ามรามนี่วิ่งเราเตี้ยมาเตี้ยบ่าเตี้ยมาเตี้ยกรอบชวบสมารัตสมัดเฮงไปบล็อกบ่าโอ้ยสมัดเฮงหนักบ่าទៅទៀតបាទទេមួយខ្ញុំឯងអត់ទៀបក្រោយដៃសំណាំងរាត់បាត់ហើយបាទដៃបាត់ហើយបាទពីដងស្លាត់ទៅមកគ្រប់មិនបាទអឺអឡមកស្មាត់ពេជ្រទៀតបាទទៀតខ្សែត្រង់ទៀតអត់ស៊ីទេបាទដឺមីជាប់បាំងមួយលេហើយបាទលេស្មាត់ស្គួយបាទលេស្មាត់ស្គួយបាទថ្ងៃ28មិនស្គាល់ទៅមកដល់គាត់ព្រោះអីលោកទស្សនាជីវន្តបាទទេអស់មួយទៀតអត់ស៊ីទេអូមកមកវិញបាទមកមកវិញបាទគាត់ណាស់ទេអស់មួយទៀតលោះបាំងលោះណាបាទបន្ទុកទេបាទបន្ទុកទេបាទហេមកហើយហេហេឥឡូវបន្ទុក2 4នេះបាទហេអត់គងត្រូវខាងណាគឺចៅរកអីមួយទីផងមាន Facebook ហ៎បាទស្គួយវាឆ្លាតវាខ្លាចឡើយអត់មាន Facebook ទៅឈ្មោះពិតនោះគាត់លកាយចិនរោមទៅទៅទៀតបាទទេមួយទៀតទីក្រៅបាត់ហើយបាទចាំចាំឆាតទៅក្នុងពេកចាចិនស្គាល់ណាស្គួយវាឆាតទៅពេកលឿនខ្ញើទៅ
ឆាទៅឆាទៅភេកភេកឈ្មោះគេឈ្មោះគេឈ្មោះលេងផងកោបាវៃពីលើចំខ្នោចមកពេចបាទល្អណាស់បាទមកគ្រោះពងហើយបាទឌីងដងចំវិញអត់ឆ្លងទេបាទពងហើយបាទកោបាធ្វើអត់ឆ្លងទេបាទឥឡូវបន្ទុក5ហើយបាទ7បាទឃើញមកទេបាទតែមួយទៀតស្មាត់ពេចខ្សែត្រង់ស្មាត់ហេងអត់ឃើញស្មាត់ណាស់៣ពីលើចំឌីងដងទៀតណាអត់ទេគេដើរលេងអូប៉ះដៃកោបាអើយអាចរងគេថានេះបុតលេងលេងបិទទៀតអញប្រឹងលើអឡមកស្មាត់ពេចបាទតែមួយកោបាទេបាទទៀបែកបាំងមកដែរបាទស្មាត់ស្គួយបាំងកោបាជាប់ដែរបាទកោបាក៏វៃល្អដែរគួយក៏ល្អគួបានក៏ល្អបាទហូហូហូបាញ់បោះទៅមួយទៀតអត់ស៊ីទេទៅតែម្នាក់ឯងទេបាទគេអត់លូកទេស្មាត់ពេចបាទទៅទៅឯងបាទមកក្របនេះបាទកំពុង3បាទ3ទល់នឹងអត់ច្បាស់មិនថាអត់ច្បាស់3ទល់នឹង6បាទស្មាត់ពេចមកក្បាច់មិញល្អណាស់បាទចាប់ដៃ2បោះទៅតែម្នាក់ឯងទេបាទឯងទៅទៅមិនខឹងហ៎ហ៎ថតងាយទៅថតវិញនោះចូលថតវិញនោះឲ្យគាត់ឲ្យឃើញបាទទស្សនាជីវន្តបាទស្មាត់ហេងបាទតែមួយទៀតតែកលេងបន្តិចបាទគូនេះបាទគូនេះមកចង់អាឌីដងចាញ់អាយថតធោះអាយដងសាយទីក្របថតសាយទីក្របមកអាយដងចាំថតចាំទៅជួបអាយថតហ្នឹងហើយរួចអាត្រេកធ្លាប់អីខំនិយាយអីគេថតនោះឡាយលឺតែឯងនិយាយអត់លឺស្នូបាទគេឥឡូវស្មាត់ពេចបាទផ្ទះមួយទៀតចំកោបាសំណាងរកដបដបកោបាផ្ទះមួយពីលើបាំងអត់មានអ្នកជួយទេបាទអត់មានអ្នកជួយទេបាទបាល់ប៉ោងឡើងលើទៅរត់អត់ទាន់នេះប្រហែលប៉ិនក្នុងកលែនគូនេះលំដាប់ប៉ិនទៅរត់តែដាក់លុយដាក់លុយ11ទៅក្នុងកូនល្មတ်បាទគូនេះវាយបលីនកាឥឡូវទស្សនាជីវន្តបើស្វីគីនេះស្មាត់ហេងមកតែមួយចំស្គួយសំណារ៉ាត់ស្នោល្អស្មាត់ហេងមកបោះចំបាំងលីហួរទៀបក្រោយចូលមុខចូលមាត់ហើយបាទមកគ្រាប់នេះមកដាច់ងាយចូលដាច់ចូលកុំជាអូល្អណាស់មកក្របមិញបាទទៅទៀតបាទ6 3អាទៀចង់មកទេទៀតអើយអត់មានកែបានទេហួងងាឌីងដងបីទៀតចូលស្នក់សំណាងរ៉ាត់ឡងទៅវិញលីហួរវៃចេញក្រៅបាទអត់បានបន្ទុកទៀតបាទអត់បានបន្ទុកទេបាទគឺលោកទស្សនាជីវន្តបាទស្មាត់ហេងណាស់ដែរទេមួយទៀតជើងខ្ញួយខ្សែឥឡូវពុំអរភាសាគ្នាបាឥឡូវពងអបកែកនេះបាទកែកនេះរឿងឲ្យជន់ខ្សែមិនជន់ខ្សែបាទឥឡូវចាំមើលគេសម្រេចថ្មិចបាទឥឡូវចាំមើលគេសម្រេចថ្មិចបាទចាំតិចខ្ញុំដោះស្រាយហ្នឹងបាទទៅវាបាទបាទមិញគេរើម៉ាត់ចោលបាទឥឡូវទស្សនាជុំទៅបាទចំមុំកែកមកអូណាស់បាទចំមុំកែកបាទមិញគេសម្រេចចោលគេរើម៉ាត់បាទគេរើម៉ាត់បាទឥឡូវបន្ទុក6 2ដុល្លារបាទតែមួយទៀតចំឆ្លត់ហេងអត់ទីទេកូបាទៀងហុកចូលឆ្លត់ស្មាត់ពេចឡងវិញមកណាដេញឌីមីបោកច្រកអត់ហើយបាទឡងមែនទេមកគ្រប់មិញបាទល្អណាស់បាទយ៉ាមានសវិអត់ពេចអត់ចាប់ទៅទៀតបាទសវិចេញឆ្លត់ហេងមកដែរបាទ
លោតផ្ទះមួយទៀតចំលីហួរអត់ស៊ីទេឡងឡងទៅលើស្អាតស្មាត់ពេកឌីងដុងដៃគូបាវ៉ារ៉ែនដៃគូបាហើយបាទបាំងឌីងដុងមកជាប់បាទឌីងដុងគិតវៃលឿនបាទនៅថតអីក្រុមក្តាមខ្សងឈ្លោះគ្នាបល់ទៅពេញ YouTube វិញទស្សនាជីវតអាស្មាត់ពេចបាទផ្ទះមួយខ្លីៗអត់ឆ្លងទេបាទអត់ស្អីទៅមិនស្អីហើយណោជួតបើណោជួតឥឡូវសវិចេញពីឆ្មាត់ហេងបាទផ្ទះមួយទៀតតាក់ប្លេទៀតបាទនិយាយពីគេឥឡូវមកទៀតបាទស្មាត់ពេចបាទពុំយីដូនណាបាទពុំយីមួយ3មួយ2ខ្លួនចេះនេះកូនត្រៀមមានមិត្តកហើយណាទីស្រងកាត់ហើយចូលអឺវិលលើអអូនកូបាបាទចាំអីមលេខខ្លួនឯងទៅអឺម៉ាស្គួយនេះបើចោះចោះបាទបងកូបាដូចអត់មានប៉ះទេបាទទៅទៅម៉ាត់ទៅគួយវាយប្រហែលហ្នឹងបាទក្នុងកម្មវិធីនេះមានឥឡូវស្មាត់ពេចបាទតែមួយខ្សែត្រង់ចំមាត់ហេងសំណងរកក្តោបក្តោបដូមីក្តោបបោះអត់មានអ្នកជួយទេបាទស្មាត់ណាក់បោះល្អណាស់មកគ្រប់នេះបាទឥឡូវទស្សនាជាបន្តទៀតបាទស្មាត់ហេងបាទអូចង់ជិបកាមេរ៉ាជួតែមុខកាមេរ៉ាលោកតែមួយអត់ស៊ីទេស្មាត់ស្គួយគូបាបាំងដល់មានគេស្មាត់ស្គួយទៅបាទក្រប៉ះបាទមកបាទស្មាត់បែកផ្ទះមកប្រឡោះស៊ីហើយបាទចំខ្សែបាទពង7ហើយបាទមកគ្របនេះល្អនេះអាចចោះមកកែវខ្សែទៅមួយទៀតមកទៀតហើយបាទស្មាត់បែកដល់ផ្ទះមួយទៀតគេវគេវចេញក្រៅអត់ទេចេញឯងបែកចេញហើយពពេញមើលមកថតអីនេះរៀបឯងទៅតទៅ3 4លេងលេងមានលេងទៅតាមតំបន់តាមស្រុកគេតាផ្ទះមួយទៀតមួយមួយវាយតាមស្រុកមួយឡងឡងអ៊ូសានគួយម៉ោបើមិនផ្លោះបាំងគូបាទេបាទគូបាបាំងអត់មានប៉ះតិចទេគេចេះតែគេគួយវាយល្អមែនទេបាទចង់លេងមួយយើងគេមកតយើង3 4 3 4ចូលគ្រប់ហើយមែនណាគេថាចង់លេងគេវាបាំងគុំអត់លេងហើយគេចង់លេងផ្ទះមួយទៀតស្មាតបៃផ្ទះមួយចំស្មាតណាឡងឡងទៅលើគោបាចំស្នក់នឹងដងហើយបាទលីហួវៃច្រកបាំងហើយបាទលើពង8ហើយបាទ8ហើយបាទឥឡូវយើងដូរតារាងមួយសិនបាទដូរតារាងមួយសិនបាទតាយុវជនស៊ីមរៀបហើយបាទល្អល្អណាស់បាទយុវជនតាមឥឡូវយើងទស្សនាជាបន្តបាទបើតើយើងដូរតារាងហើយបាទលទ្ធផលគឺ8ទល់នឹង3បាទខាងឆ្មាត់ពេជ្រ8ខាងឆ្មាត់ហេង3បាទលើសវិសងប់បាទគេអើយស្វីឆ្មាត់ហេងមុនបាទស្វីងប់បាទទូនេះបើវាយដល់បានចប់ឆេកទៀតចាំមកបាទស្មាត់ហេងបាទផ្ទះមួយទៀតខ្សែត្រង់តាក់ប្លេបន្តិចបាទសង្ស័យគៀងដែរចិត្តមួយទៀតណាផ្ទះមួយកេតប្លេបន្តិចបាទពួតបានល្អនេះឆ្មាត់ពេជ្របាទមកបាទឆ្មាត់ហេងបាទបាយបាយស្មាត់កោត្រីបាយអត់ទេមួយយោស្មាត់ស្គួយចាក់ផងដកផងក្លឹបតក្រោយបដ້ອຍបាទលើពង4បាទ4ទល់នឹង8បាទវាទន់ស្វីទៅអូខេឥឡូវគោអស់ច្រឡងគោបាទស្មាត់ហេងផ្ទះមួយទៀតតាក់ប្លេទៀតបាទគាត់វាយ10គ្រាប់ចូលដល់2គ្រាប់ទេបាទពីថតលេងមកណាលេងហើយយកគ្រប់កលាករសិនៀបនិយាយទៅបាទតាដាញ់មួយបានកុំឲ្យលំបីខ្លាំងពេកទៅទៀតបាទមកបែកផ្ទះមួយទៀតអាប៉ែលងហើយបាទគោបាយកទៅជួបបាំងសិនគួយមកប៉ាត់ប៉ាត់មកក្រោយអត់ស៊ីទេតោះខ្ញុំនេះលវាអាយខែឥឡូវទស្សនាយើងបន្តបាទស្មាត់ហេងបាទផ្ទះមួយឌីងដងចាប់វាទៅក្រៅស្មាត់ទៅកែបានស្អាតបោះមួយចង់សំឡងរាត់បាទគោបាលើកអុយស្មាត់ហេងបោះជាប់បាំងអ៊ូសានគួយទៀតបាទល្អណាស់បាទអ៊ូសានគួយលោតគ្របបាទគ្របចិត្តបាទចេញអូអាយនិយាយ
អត់បានពងទេបងឥឡូវទស្សនាជាបន្តបាទលទ្ធផលគឺ8ទល់នឹង4បាទវាចេញពីស្មាតពេចបាទថាវាលក់នេះលក់អីតែមួយទៀតតែកប្លេបាទមកគូបាល់អូឆ្លងគូបាល់ស្មាតហេងបាទអែលអែលបាល់បោះមកផ្ទះមួយទៀតយើលីហួរចង់ចាប់បាទចេញមិនថាចេញណាបងចេញផងចូលផងក៏ដកសើឥឡូវកំពុង5ហើយបាទ5ហើយបាទឥឡូវ5ទល់នឹង8បាទកម្ពុជាក៏ហៅកែនស្បឺកក៏ហៅអង្គរហានទៅមួយណាគេឲ្យថាមកតែមួយទៀតតែបន្តិចទេបាទ3ម៉ាន3ម៉ានទៀតទៅមកឆាគេសងគេ3ម៉ានតែមួយទៀតបាទគេឲ្យតែ3ម៉ានដល់ទៅយកមកព្រឹងយកព្រឹងអូយកមកយកមកបើដៃអស់ទៅផងស្មាតហេមកតែមួយទៀតគាត់ចាំវាចាប់ស្អាតដល់លៀនគោបាចាក់មកត្រង់បានលីហួបោកយកដៃបាទអត់ទៅអកអូអត់ដៃទេបាទអត់ដៃទេបាទលីទៅព្រឹតដៃលីហួយបាទឥឡូវកំពុង6បាទ6ទៅនឹង8បាទស្មាតហេនៅដែរបាទស្មាតហេធ្វើបានល្អមកគ្រប់ហើយបាទមកគ្រប់ទៀតក៏ធ្វើបានដែរបាទទៅទៀតហើយបាទចំស្មាតតែមួយអូខេអ៊ូសានគួយតែមួយមកប្រឡោះល្អណាស់បាទអត់មានអ្នកជួយសវេទេបាទមកកែបាល់ដល់លោកទស្សនាជីវន្តបាទស្មាតពេជ្រតែខ្លីៗស្មាតហេងមកប្រឡោះបាំងបាទអូណាស់ងួនណាស់បាទមកគ្រប់មែនវាឈ្មោះឈ្មោះអាឡូម៉ូទេបាទស្មាតហេងបាទសម្បត្តិចក្រយាទេព្រោះអូអងឡងស្គួយបោះមួយអូយស៊ីស្មារតីបាទដាច់ចកែហើយបាទឆ្លោះហើយស្មារតីឆ្លោះចកែហូហូពេលមួយទៀតអូបាអ្វីជាប់បាំងអូប្លេលេលីហូបាទលេព្រឹកមិនយ៉ាងលេលីហូបាទឯងយកតែពួកផ្លៃលេបាទឯងជួយតែធ្វើមកចាំពីចាំឆ្លងឈ្មោះឈ្មោះនេះបងចាំចិត្តចៅអែរត់ចូលដែរតែ3 4ឥឡូវទស្សនាយបន្តបាទស្មាត់ហេងបាទតែ3ឆ្នាំមួយយ៉ាងតិចទៀតបាទក៏ស៊ីយ៉ាប់ដែរមិនថាក៏ស៊ីស្រួលទេក៏ស៊ីយ៉ាប់ដែរក៏ស៊ីពងគៀបកាត់គ្នាខ្ញុំមើលហ่าយ៉ាប់ប្រូវាមួយទៅទៀតបាទទៅទៀតបាទស្មាត់ពេជ្របាទតែមួយទៀតអូបាអូយបើជួយអត់ទាំងទេបាទជួយអត់ទាំងនេះបាទប្រះប្រះទៅលើបាល់បាល់គាត់ខាងការល្អឆ្លាតហេងតែមួយទៀតចំខាងស្គួយទីកែស្អាតចំថ្នាក់គាត់ហេងឡងឡងឆ្លាតណាក់បីប្រឡោះបាំងពងទៀតបាទបងហើយបាទមុំមុំស៊ីឥឡូវលទ្ធផលគឺ7 8អាតាមជីវតនហើយបាទជួយមកអើយខ្ញុំមកបាទមួយតាមគួយជួបបាំងគោបាមួយទៀត8ស្មាបាទល្អណាស់មកគ្រប់នេះបងស្មើ8ហើយបងបាញ់បាល់6ចុះអាឡុងវិញមកចាប់ទៅ2ស្មើណាទោះយកអោរោអោរោពុកគឺអោរោពុកគឺឲ្យចិត្តវាពុំរ៉ៃរ៉ៃនោះរ៉ៃទេមកហើយលោកទស្សនាទៀតបន្តបងតែទៀតបងចុះឯងណាបងលោកទស្សនាចាំវិញទៅកំថោមិនបាច់បងតែមួយទៀតបងគាត់ធំពីកលសូលីក្រាមអូបាវៃទៅលើចំលីងដងបាទបាច់អ៊ូសានគួយផ្ទះមួយទៀតល្អណាស់ពង9ហ្នឹងបាទ9ទល់នឹង8បាទផ្ទះមួយទៀតបាទញ៉ាំតបីបងគោបាបោះមកជប់បាំងកាត់ទៀតប្លេទៀតបាទស្មាត់ហួរបាទគេលទស្សនាជីវន្តបាទស្មាតហេងមកបោះមកឡងឡងផ្ទះមួយអត់ទីទេគ្រូឯងនេះគ្រប់តាមគ្រប់អីមកស្គួយផ្ទះម៉ាត់ម៉ាត់ល្អណាស់បាទមកប៉ាត់បាទវិញវិលសុទ្ធបាទអ៊ូសានគួយបាទលងវៃណែមកកៅទីចកតោះទីផ្ទះមួយប្លោះបាំងល្អណាស់បាទមកអាដូចអាសាក់តែភូមិភាព4ឡើងមកមានហេងពឹងឡើងហេងមកមានឯទៀតណែទិញឈ្មោះហ៎អត់មានឃើញមកធ្វើការយោយកបានមកពងមកអូពងឲ្យបាទពង9ស្មើបាទ9ស្មើបាទអើយថាពេចបាំងប
ពីចុះខ្ញុំ10000គេមានយកលុយណាលេងទៅបតាប់ទៅលោកទស្សនាខ្ញុំទៅលេងអារ៉ាតែទូមកទៅទៀតបាទទៀតបាទលេងសំលេងហ្នឹងហ៎នេះបបិលនេះព្រោះឲ្យនេះចង់យកមនុស្សវាច្រើនមនុស្សឡើងពេញមកផ្លូវមាន3 4នាក់អឺយកបានបាទបងប្រធានរបស់បងអូនតែបានស្អាតអេអេទៀតទៀតទៀតប្លេគ្នាឯងប្លេគ្នាឯងមកប្លេហេងមកគេមិញគេសម្រាប់ចិត្តរើម៉ែតបាទគេចាប់ប្លេទៅអត់ប្លេបាល់ប៉ះប្លេប៉ះអីទៅយើងរើម៉ែតចោលអាមិត្តភាពបាទឥឡូវពងបានពងទៅទៀតបាទចេញក្រៅលោឆាក់បានមានគេដល់ទិញបើប្រើគេចាប់គួរជួយលេងមកបាទស្មោះហេងទៀតមិនទៀតអត់ស៊ីទេលុយបំគួយអូឡូ9ស្មើបាទគេអាចជាបន្តទៀតអត់ស៊ីទេឡងឡងកោបាបោះមួយកោដៃឆ្នាំពេជ្រទៅអត់ទាន់ទេបាទគ្រាប់នេះល្អណាស់បាទតែមួយទៀតតែប្លេទៀតបងចាប់ទេស្មាត់ពេជ្របាទលោតមួយទៀតចំកូបាស្នាក់ដោកដោកទៅលើកូបាប៉ង់មួយបាទអើបីពីលើបាទលីហួរទៅអត់ទាន់នេះបាទមកបាទតែមួយទៀតអត់ស៊ីទេបីពីលើបាទកូបាស្គួយចាប់ខុសទៀតបាល់ហើយតែលេងតាមមួយទៀតតែមានដៃជាទេទៀតតែជួយតើនេះបាតែមួយទៀតបាទនេះមកគួរណាស្អាតលេងបាល់កើតអូវាយកដៃបាទមានអាចបេហូបទៀតមិនបងចាំខែដល់មកស្មាតហេងទៀតមកឲ្យល្អលីហួរចាប់វិញមកក្រោយស្គួយចាប់ប៉ះទេបាល់លៀនបាទអូប្លេឌីងដងឲ្យបាទពង10ឲ្យបាទ10ទៅនឹង9បាទតើទស្សនាជាបន្តបាទស្វីចេញស្មាតហេងបាទមកមិនកុំទុកតែមួយទៀតចំលីហួរបែកប៉ះដើមីបោះបោះណាដាច់បាំងជួបបាំងគោបាំងមួយទៀតទៅណាទៅនេះអូមានជួយទេឌីងដងបោះស៊ីហើយបាទឥឡូវយើងទស្សនាជាបន្តបាទចំស្មាត់ពេជ្របាទបង9ទៅនឹង10បាទអត់ស៊ីទេគោបាបែកបាំងបាត់ហើយបាទហើយជួបលោះបាំងលីហួរគេទៅខាងជំតបាទស្មាត់ហេងមកតែមួយចំលីហួរឡងឡងទៅលើជួបបាំងមួយទៀតបាទស្មាត់ស្គួយឲ្យអត់ចេញទេបាទពងហើយបាទទំទុក11ទៅនឹង9បាទលោកវិញចាប់ចេញទៅបងជុំបងមកបាទស្មាត់ហេងបាទបំទៀតចេញទេតែមួយទៀតចំល្អបាទបោកល្អលីហួរបាទពូសាត់ហ្នឹងហើយហើយនេះនេះបាទពូបាទទៅមួយទៀតប៊ីជប់បាំងទៀតបាទលោពួង10បាទ10ទៅ11បាទយកថារហូតមើលទៅមួយទៀតអហួរទៅថតថាអីពូបាបោះមួយមានតែជួយទេបាទណាឃើញមុខបាទបាំងបាំងបាំងដល់ចកងទៀតងទៀតបាទអឺកែបានបាទបាំងបាំងបាំងរត់ដល់ចកងទៀតអឺស៊ីទៀតបាទ12ទេបាទ12 10បាទទៅទៀតបាទស្មាត់ហេងទៅដែរបាទចំមូសានគួយដល់ណាបាទ
ជួបបានមិនណាសាត់បិកែបានស្អាតលីហ៊ូទៀតបីល្អវិញបាទតែមួយទៀតគោបាជួបបានបាទពងឲ្យ11បាទ11ទល់នឹង2បាទតែមួយទៀតចេញក្រៅបាទមិនខាងគេដាក់ចាប់ទេតែមួយទៀតចេញមកចេញចេញមកបីទៀតបាទកដៃបាទល្អណាស់បាទគូបាបាទតែមួយទៀតចេញទៀតបាទស្មាត់ហេមកស្មាត់ពេចបាទតែទៅមួយទៀតញ៉ៅអត់ស៊ីទេគូបាជួបបាំងអ៊ូសាន់គួយបាទអូចាប់ໃສទៀតពងហើយបាទឥឡូវពង12ស្មើបាទអមួយទៀតមករេងមកខ្លីខ្លីបាទមកលេងមកញ៉ាំទៅវិញក្លោះបាំងទេបាទទូទៅកោមើលអត់ស៊ីទេស៊ីទៀតបាទបាត់ចាំបាញ់ទៅទៀតមកដល់ពីស្មាឡានវ៉ាគេនឹងមួយមែនសាំសាំប៉ាចូលមកអូនវ៉ាបាល់ទៅណាបាត់ចាអឺផងផងចាញ់បាទ13ហើយបាទ13ហើយបាទ13 12បាទតែមួយទៀតចំឆ្នោតផងបាទអឺ14ហើយបាទ14 12បាទមកបាទសឹកចេញមកគ្រប់នេះបាទអូលីហ៊ុយចាប់ស្អាតចូលឆ្នក់ទៀតបាទសឹកហើយបាទសឹកហើយបាទសូមអរគុណចំពោះការទស្សនាវីដេអូនេះបាទសឹកខាងគូបាបាទខាងគូបាខាងស្មាត់ហេឈ្នះហើយបាទខាងស្មាត់ពេជ្រចាញ់បាទស្មាត់ពេជ្រចាញ់បាទ